សិទ្ធិខាងការទទួលព័ត៌មានសម្ងាត់ដែលភាសាអង់គ្លេសហៅថា security clearance របស់អតីតនាយកទីភ្នាក់ងារ CIA ម្នាក់បានត្រូវលុបចោលកាលពីថ្ងៃពុធដោយប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ដែលបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោក John Brennan បានបណ្ដាលឲ្យមានការបែកបាក់និងចលាចលអំពីរដ្ឋបាលលោកសិទ្ធិខាងការផ្ដល់ព័ត៌មានសម្ងាត់របស់អតីតមន្ត្រីឯទៀតក៏ស្ថិតនៅក្រោមការពិនិត្យសាររើជាថ្មីដែរដោយមានរួមបញ្ចូលសិទ្ធិរបស់លោក James Clapper អតីតនាយកផ្នែកស៊ើបការសម្ងាត់ជាតិសិទ្ធិរបស់លោកអតីតនាយក FBI James Comey សិទ្ធិរបស់លោកស្រី Susan Rice អតីតទីប្រឹក្សាសន្តិសុខជាតិរបស់រដ្ឋបាលលោក Obama សិទ្ធិរបស់លោក Michael Hayden អតីតនាយកទីភ្នាក់ងារសន្តិសុខជាតិនិងសិទ្ធិរបស់លោកស្រី Sally Yates អតីតអនុរដ្ឋមន្ត្រីក្រសួងយុតិធម៌សហរដ្ឋអាមេរិកផងដែរពួកជនប្រដាប់អាវុធបានបើកធ្វើការវាយប្រហារមួយទៅលើមជ្ឈមណ្ឌលវឹកវើមួយកន្លែងនៅក្នុងបរិវេណមន្ទីរសេវាស៊ើបការសម្ងាត់របស់រដ្ឋាភិបាលអាហ្វហ្គានីស្ថាននៅក្នុងរដ្ឋធានីកាប៊ុលលោក Nasrat Rahimi អ្នកនាំពាក្យរងនៃក្រសួងមហាផ្ទៃអាហ្វហ្គានីស្ថានបាននិយាយថាបរិបទ3នាក់បានទៅដល់ទីនោះដោយជិះឡាន Toyota Corolla មួយគ្រឿងហើយបានចូលទៅក្នុងអគារមួយកំពុងកសាងនៅជិតមជ្ឈមណ្ឌលវឹកវើរបស់នាយកដ្ឋានជាតិខាងសន្តិសុខជនម្នាក់ក្នុងបដាជនទាំងនេះបានត្រូវបាញ់សម្លាប់ហើយជនទី2នាក់ទៀតបានបាញ់តគ្នាជាមួយកងកម្លាំងសន្តិសុខដែលបានរាំងខ្ទប់តំបន់នោះពួកអ្នកស្រុកបានរាយការណ៍ថាបានឮការផ្ទុះយ៉ាងតិចណាស់មួយការវាយប្រហារនៅថ្ងៃប្រហ័សនេះបានកើតមួយថ្ងៃក្រោយពីមនុស្សរាប់សិបនាក់បានបាត់បង់ជីវិតនៅក្នុងការវាយប្រហារបំផ្ទុះគ្រាប់បែកអតិឃាតមួយនៅក្នុងស្ថាប័នសិក្សាអប់រំមួយក្នុងរដ្ឋធានីនៃប្រទេសអាហ្វហ្គានីស្ថានការបំផ្ទុះគ្រាប់បែកនៅឯមន្ទីរសភាNorwood នៅក្នុងតំបន់នៃទីក្រុងនេះដែលមានអ្នកស្រុកភាគច្រើនជាពួក Shiite បានកាត់មានឡើងនៅពេលដែលពួកសិស្សប្រឡងចូលសាកលវិទ្យាល័យពួកតាលីបអាហ្វហ្គានីស្ថានបានបដិសេធថាពួកគេមិនទទួលខុសត្រូវដល់ការវាយប្រហារនេះទេពួករដ្ឋអ៊ីស្លាមបានអះអាងទាមទារការទទួលខុសត្រូវដល់ការវាយប្រហារមុនលើពួកអ្នកកាន់សាសនាអ៊ីស្លាមនិកាយ Shia ក្នុងទីក្រុងកាប៊ុលកាលពីពេលមុននោះក្នុងថ្ងៃនោះពួកតាលីបានឆ្មក់វាយប្រហារមូលដ្ឋានយោធាមួយនៅក្នុងខេត្ត Baghlan នាប៉ែកខាងជើងនៃប្រទេសអាហ្វហ្គានីស្ថានបណ្ដាលឲ្យបុគ្គលិកសន្តិសុខ40នាក់បាត់បង់ជីវិតចក្រមម្នាក់នាប្រទេសម៉ាឡេស៊ីបានបញ្ជាដល់ស្ត្រី2នាក់ដែលឡើងតុលាការពីបទចោទប្រកាន់ថាបានសម្លាប់បងប្រុសឪពុកជាមួយគ្នាម្ដាយទីតីនៃមេដឹកនាំកូរ៉េខាងជើងគឹមយុងអ៊ុនឲ្យដាក់បង្ហាញកិច្ចការពារខ្លួនតាមផ្លូវច្បាប់អ្នកស្រីស៊ីទីអៃស្យានៃប្រទេសឥណ្ឌូនេស៊ីនិងអ្នកស្រីឌួនធីហួងនៃប្រទេសវៀតណាមបានត្រូវចោទប្រកាន់ថាបានប៉ាតសារធាតុពុល Nerve Agent VX ទៅលើមុខលោកគីមយ៉ុងណាំនៅពេលដែលលោកដើរក្នុងអាកាសយានដ្ឋានអន្តរជាតិក្រុងកូឡាឡាំពួរកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2017កាមេរ៉ាសន្តិសុខនៅឯចំណតយន្តហោះនោះបានបង្ហាញឲ្យឃើញស្ត្រីទាំងពីរនាក់នេះបានបាញ់វត្ថុរាងមួយដាក់មុខលោកគីមយ៉ុងណាំលោកបានស្លាប់តែក្នុងរយៈពេលប៉ុន្មាននាទីបន្ទាប់មកពួកមេធាវីរបស់ស្ត្រីទាំងពីរនាក់នេះបាននិយាយថាស្ត្រីទាំងពីរនាក់នេះបានត្រូវបោកបញ្ឆោតឲ្យយល់ឃើញថាពួកគេចូលរួមក្នុងអំពើរពិលរពូចមួយនៅក្នុងកម្មវិធីទូរទស្សន៍អំពីជីវិតពិតដែលភាសាអង់គ្លេសហៅថា reality television show ចាសសូមអញ្ជើញលោកសមេតអរគុណចាប់តាំងពីលោក Donald Trump ចូលកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកមកអរិភាពរវាងប្រធានាធិបតីអាមេរិករូបនេះនិងពួកអ្នកកាសែតបានកើនខ្លាំងឡើងលោក Trump បានចាត់ទុកបណ្ដាញផ្សាយព័ត៌មានថាជាសត្រូវរបស់ប្រជារាស្ត្រលោកបានហៅកាសែតថាប្រកបដោយគ្រោះថ្នាក់និងមានជំងឺហើយលោកបានចោទប្រកាន់ពួកអ្នកសារព័ត៌មានថាអាចបណ្ដាលឲ្យមានសង្គ្រាមថែមទៀតផងកាសែតនានានៅទូទាំងប្រទេសអាមេរិកបានរុញច្រានវោហារសាស្ត្ររបស់លោក Trump ជាមួយយុទ្ធនាការបទវិចារណកថាមួយ
ដែលមានការសម្របសម្រួលគ្នានិងដែលមិនធ្លាប់មានពីពេលមុនដឹកនាំដោយកាសែត The Boston Globe ដែលបានប្រកាសថាសង្គ្រាមកខ្វក់ប្រឆាំងនឹងសារព័ត៌មានសេរីត្រូវតែបញ្ឈប់សារព័ត៌មាន The Boston Globe បាននិយាយថាអង្គការផ្សាយព័ត៌មានជិត350បានសន្យាថានឹងចូលរួមក្នុងយុទ្ធនាការនេះនៅថ្ងៃប្រហ័ននេះក្រុមប្រឹក្សាតុលាការចាប់ផ្ដើមពិភាក្សាអំពីសំណុំរឿងលោក Paul Manafort អតីតប្រធានយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Donald Trump ដើម្បីមើលថាតើលោកមានកំហុសឬអត់ពាក់ព័ន្ធនឹងបទចោទប្រកាន់បន្លំពន្ធដារនិងគណនីធនាគារលោក Manafort ប្រឈមនឹងការជាប់ពន្ធនាគាររាប់ទសវត្សរ៍ប្រសិនបើត្រូវរកឃើញថាមានទោសThe Voice of America លោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិក Jim Mattis បានមានប្រសាសន៍ថាគ្មានការខ្វែងគំនិតគ្នាទេរវាងពួកមេដឹកនាំយោធាសហរដ្ឋអាមេរិកនិងអាហ្សង់ទីននៅក្នុងទស្សនកិច្ចរបស់លោកនៅក្នុងទីក្រុង Buenos Aires ដែលជាដំណើរទស្សនកិច្ចលើកទី1ដែលរដ្ឋមន្ត្រីក្រសួងការពារប្រទេសអាមេរិកម្នាក់ក្នុងប្រទេសអាហ្សង់ទីនចាប់តាំងពីឆ្នាំ2005មកថ្លែងទៅកាន់ពួកអ្នកកាសែតនៅក្រៅជំនួបមួយជាមួយលោក Oscar Agard រដ្ឋមន្ត្រីក្រសួងការពារប្រទេសអាហ្សង់ទីនលោក Mattis បានមានប្រសាសន៍ថាលោកនិងសមាជិកអាហ្សង់ទីនរបស់លោកបានយល់ស្របគ្នាអំពីកិច្ចសហប្រតិបត្តិការច្រើនជាងមុនក្នុងវិស័យសិក្សាអប់រំខាងយោធានិងខាងការបដូរព័ត៌មានចក្រមម្នាក់នៃប្រទេសម៉ាឡេស៊ីបានបញ្ជាដល់ស្ត្រី2នាក់ដែលឡើងតុលាការពីបទចោទប្រកាន់ថាបានសម្លាប់បងប្រុសឪពុកជាមួយគ្នាម្ដាយទីទៃនៃមេដឹកនាំកូរ៉េខាងជើងគីមយ៉ុងអ៊ុនឲ្យដាក់បង្ហាញកិច្ចការពារខ្លួនតាមផ្លូវច្បាប់អ្នកស្រី Siti Aisyah នៃប្រទេសឥណ្ឌូនេស៊ីនិងអ្នកស្រី Duan Thi Huang នៃប្រទេសវៀតណាមបានត្រូវចោទប្រកាន់ថាបានប៉ាតសារធាតុពុល Nerve Agent VX លើមុខលោកគីមយ៉ុងណាំនៅពេលលោកដើរនៅក្នុងអាកាសយានដ្ឋានអន្តរជាតិក្រុងកូឡាឡាំពូកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2017កាមេរ៉ាសន្តិសុខនៅក្នុងចំណតយន្តហោះនោះបានបង្ហាញឲ្យឃើញស្ត្រីទាំងពីរនាក់នេះបានបាញ់វត្ថុរាវមួយដាក់មុខលោកគីមយ៉ុងណាំលោកបានស្លាប់តែក្នុងពេលប្រមាណនាទីបន្ទាប់មកពួកមេធាវីរបស់ស្ត្រីទាំងពីរនាក់នេះបាននិយាយថាស្ត្រីទាំងពីរនាក់នេះបានត្រូវបោកបញ្ឆោតឲ្យយល់ឃើញថាពួកគេចូលរួមក្នុងអំពើរប៉ាល់រពើមួយនៅក្នុងកម្មវិធីទូរទស្សន៍អំពីជីវិតពិតដែលភាសាអង់គ្លេសហៅថា Reality Television Show គណៈប្រតិភូចិនមួយនឹងធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកនៅចុងខែនេះដើម្បីធ្វើការចរចាជាថ្មីនៅពេលសង្គ្រាមពាណិជ្ជកម្មកំពុងកើតមានឡើងខ្លាំងឡើងរវាងប្រទេសទាំងពីរនេះដែលមានសេដ្ឋកិច្ចធំបំផុតក្នុងពិភពលោក